បញ្ហាប្រឈមចំពោះផលិតកម្មឧស្សាហកម្មគឺកាន់តែប្រសើរជាងពេលមុនវត្តជីវិតផលិតផលកាន់តែខ្លីការចំណាយនិងសម្ពាធនៃការប្រកួតប្រជែងកំពុងតែកើនឡើងក៏ដូចជាដំណើរការទាំងមូលកាន់តែស្មុគស្មាញដូច្នេះហើយការផលិតយន្តដែលធ្វើការរួមគ្នាជាមួយក្រុមហ៊ុនស៊ីមែនដើម្បីគិតទុកជាមុនឧទាហរណ៍តាមរយៈការរួមបញ្ចូលពិភពនៃផលិតកម្មដោយនិមិត្តនិងផលិតកម្មជាក់ស្ដែងចក្ខុវិស័យនៃផលិតកម្មនោះត្រូវបានគេហៅថាឧស្សាហកម្ម 4.0 នៅពេលអនាគតឬម៉ាស៊ីននឹងឈានទៅធ្វើការធ្នាក់ដំណងដោយឯករាជ្យដើម្បីបង្កើនប្រសិទ្ធភាពដំណាក់កាលផលិតកម្មនិងបំពេញឲ្យគ្នាទៅវិញទៅមកនៅពេលចាំបាច់ដើម្បីផ្ដល់នូវអត្ថប្រយោជន៍រួមមានភាពបត់បែនកាន់តែប្រសើរដែលបានបង្កើនប្រសិទ្ធភាពនិងកាត់បន្ថយពេលរអរអួលនិងពេលដំឡើងជារួមធ្វើឲ្យប្រសើរឡើងក្នុងការប្រកួតប្រជែងសកលការធ្វើអ្វីដ៏ត្រឹមត្រូវឆ្លើយតបទៅនឹងការផលិតនាពេលអនាគត Siemens